3 រឿង ជីវិត អ្នក ស្រែ យើង នៅ ចាំ ថា មាន រឿង មួយ ឈ្មោះ រឿង ជីវិត អ្នក ស្រែ រឿង នោះ តំណង ជា ចេញ មក ពី ប្រទេស បារាំង អ្នក និពន្ធ ជាតិ ខ្មែរ ឃើញ រូប ភាព និង ដំណើរ រឿង តាម រយៈ វីដេអូ មក រៀប រាប់ ដោយ សេចក្តី សង្ខេប ព្រោះ ថា រឿង តាក់ទង និង ផ្លូវ ចិត្ត គ្រួសារ កសិកម្ម មួយ មាន ប្តី ប្រពន្ធ និង កូន ស្រី 3 នាក់ ប្តី ភ្ជួរ ស្រែ មុតជើង និង ដៃគោល មាន របួស យ៉ាង ធ្ងន់ ប្រពន្ធ មិន បាន នាំ ប្តី ទៅ មន្ទីរ ពេទ្យ ដើម្បី ព្យាបាល មុខ របួស តាម វេជ្ជសាស្ត្រ ទំនើប ទេ បែរ ជា ទៅ ឲ្យ គ្រូ ខ្មែរ ផ្សំ ថ្នាំ បុរាណ ស្ដោះ ផ្លុំ ត្រង់ មុខ របួស នោះ មុខ របួស ត្រង់ ជើង នោះ កាន់ តែ ហើម ធំ ឡើង ដោយ សារ រុំ និង ក្រណាត់ មិន ស្អាត ធ្វើ ឲ្យ មេ រោគ ចូល ពី ក្រៅ ទៅ ផង ប្តី នោះ ក៏ ទទួល មរណ ភាព ទៅ បន្ទាប់ ពី ប្តី ស្លាប់ នាង ជា ប្រពន្ធ យំ បោក ខ្លួន ដោយ នឹក ប្តី ផង ដោយ គិត ថា បន្ទុក ការ ងារ នឹង ត្រូវ ធ្លាក់ មក លើ ខ្លួន ផង តាម ដំណើរ រឿង នាង ប្រពន្ធ ពុំ មែន កើត ទុក តែ មួយ ថ្ងៃ 2 ថ្ងៃ ហើយ បាត់ ទៅ វិញ ទេ នាង កើត ទុក ដើរ ត្រហូវ យំ គ្មាន បាយ គ្មាន ទឹក កូន បាន យក បាយ ទៅ បញ្ចុក ក៏ មិន ព្រម ទទួល ព្រោះ វង្វេង វង្វាន់ លប់ ស្មារតី មេ ភូមិ និង ចាស់ ទុំ ខ្លះ នៅ ក្នុង ភូមិ បាន ធ្វើ ត្រង់ ធំ មួយ ហើយ ចាប់ ដាក់ ក្នុង ត្រង់ បិទ ទ្វារ យ៉ាង ជិត កុំ ឲ្យ រត់ ទៅ ណា ដោយ ឃើញ ថា វិបត្តិ ផ្លូវ ចិត្ត នោះ គ្មាន បាន ធូរ ស្រាល សោះ ទើប ចាស់ ទុំ អ្នក នៅ ភូមិ ផង របង ជា មួយ លួង លោម ឲ្យ ជិះ រទេះ យក ទៅ មន្ទីរ ពេទ្យ ក្នុង រឿង មិន បាន បញ្ជាក់ ថា ពេទ្យ ព្យាបាល បែប ណា ទេ ស្រាប់ តែ 2-3 ថ្ងៃ ឃើញ ដឹក រទេះ ត្រឡប់ មក វិញ រឿង នោះ ត្រូវ បញ្ចប់ ដោយ នាង នោះ នៅ តែ ឈួត ស្រែក លោឡា ពេញ ភូមិ ដដែល លើក រឿង នេះ មក ពិនិត្យ មើល កម្រិត អ្នក និពន្ធ ដែល បញ្ចប់ រឿង ដោយ ឲ្យ អ្នក ឈួត ចិត្ត នៅ តែ ឈួត ដដែល ដោយ គ្មាន តម្លៃ អ្វី ឡើយ ដោយ មធ្យោបាយ ដាក់ ក្នុង ទ្រុង មធ្យោបាយ ដឹក ទៅ មន្ទីរ ពេទ្យ ត្រឡប់ មក វិញ នៅ តែ ឈួត ដដែល យើង មិន ដឹង ថា អ្នក និពន្ធ នោះ ចង់ ឲ្យ រឿង របស់ ខ្លួន ទៅ ជា យ៉ាង ណា ទេ ដើម្បី ឲ្យ អនុសាសន៍ ដល់ អ្នក ទេសនា យើង ក៏ មិន ដឹង ថា អ្នក និពន្ធ និង អ្នក ដឹក នាំ រឿង ជា ពុទ្ធ សាសនិក ជន ឬ ក៏ កាន់ សាសនា ណា មួយ ទេ ការ ពិត នាង ឈួត ចិត្ត ដោយ នឹក ប្តី និង អស់ សង្ឃឹម ក្នុង ជីវិត នៅ ពេល ដែល ប្តី ស្លាប់ ទៅ ការ ទៅ មន្ទីរ ពេទ្យ ដើម្បី ព្យាបាល រោគ ផ្លូវ ចិត្ត មិន អាច ធ្វើ ឲ្យ នាង បាត់ ឈួត ឡើយ បើ អ្នក និពន្ធ រឿង នេះ ជា ពុទ្ធ សាសនិក គួរ នាំ នាង ចូល ទៅ វត្ត ព្រះ ពុទ្ធ សាសនា ដើម្បី ឲ្យ ព្រះ សង្ឃ ជួយ ពន្យល់ ធម៌ អាត ឲ្យ នាង ដក ចិត្ត ចេញ ពី ប្តី ដែល ស្លាប់ ឲ្យ ពិចារណា នៅ សង្ខារ ដែល កើត ឡើង ហើយ តែង តែ ស្លាប់ ទៅ វិញ ហើយ តែង តែ មាន ការ ប្រាត់ ប្រាស់ គ្នា ជា ធម្មតា កាល ណា នាង ពិចារណា ឃើញ ភាព ពិត ជា សច្ច ធម៌ នេះ នាង នឹង បាន ជា សះ ស្បើយ បាត់ ឈួត ផ្លូវ ចិត្ត ដោយ សារ អសត់ គឺ ព្រះ ធម៌ ព្រោះ សេចក្តី ទុក្ខ របស់ នាង កើត ពី ការ ស្រឡាញ់ ប្តី ដែល បាត់ បង់ ជីវិត ទៅ បើ រឿង នេះ បញ្ចប់ ឲ្យ នាង បាត់ ឈួត ដោយ សារ ព្រះ ធម៌ បែប នេះ ជា រឿង មាន តម្លៃ ដ៏ ខ្ពង់ ខ្ពស់ ណាស់ ជា ការ លើក តម្លៃ ពិសេស ជា ការ លើក តម្លៃ ពិត របស់ ព្រះ ធម៌ ព្រះ ពុទ្ធ សាសនា ផង ហើយ ជា ការ ណែ នាំ អ្នក ទេសនា ឲ្យ ដឹង រូប 9 មួយ សម្រាប់ កែ ឬ ព្យាបាល រោគ ផ្លូវ ចិត្ត ផង ហើយ ស្របតាម ទំនៀម ទម្លាប់ ខ្មែរ ដែល គោរព ព្រះ ពុទ្ធ សាសនា ផង នាង បដាចា មាន វិបត្តិ ធ្ងន់ ជាង នាង ក្នុង រឿង ជីវិត អ្នក ស្រែ នេះ ទៅ ទៀត តែ ព្រះ ពុទ្ធ ព្យាបាល ឲ្យ ជា ដោយ អសត់ គឺ ព្រះ ធម៌ ដូច នេះ រឿង នេះ គ្មាន តម្លៃ សម្រាប់ អ្នក ទេសនា ឡើយ Thank you.
ព្យាបាលរោគផ្លូវចិត្តតាមវិធីព្រះពុទ្ធសាសនាអ្នកសិក្សាព្រះពុទ្ធសាសនាបានដឹងហើយថាព្រះពុទ្ធសាសនាដែលសម្ដែងឡើងដោយព្រះពុទ្ធជាម្ចាស់បានសម្ដែងជាគោលសំខាន់ថាអ្វីទាំងអស់ទាំងមានវិញ្ញាណទាំងអត់វិញ្ញាណកើតមានតាមហេតុរបស់វាគឺហេតុផលឬកម្មផលតែមានសម្ព័ន្ធភាពតាក់ទងគ្នាបានសេចក្តីថាហេតុមួយបានកើតឡើងតែមានផលរបស់វាឬកម្មមួយបានកើតឡើងតែចេញជាផលមួយស្របតាមហេតុរបស់ខ្លួនគេអាចពោលម្យ៉ាងទៀតថាផលមួយបានកើតឡើងដោយអាស្រ័យមានហេតុឬកម្មមួយបានកើតឡើងត្រង់នេះបញ្ជាក់ថាគ្មានផលណាមួយបានកើតឡើងដោយគ្មានហេតុឬកម្មរបស់វាឡើយនេះជាច្បាប់ធម្មជាតិសកលសូម្បីក្រុមអ្នកសិក្សាស្រាវជ្រាវខាងវិទ្យាសាស្ត្រផ្នែករូបក៏ទទួលស្គាល់សច្ចភាពដែលសម្ដែងឡើងដោយព្រះពុទ្ធជាម្ចាស់នេះដែរធម្មជាតិទាំងនោះមានហេតុផលក្នុងរូបរបស់វាដោយពុទ្ធសាសនានិយាយអំពីហេតុផលរបស់ចិត្តចេតសិករូបនិព្វានឬដោយអ្នកប្រាជ្ញវិទ្យាសាស្ត្រនិយាយអំពីរូបវិជានិងគីមីវិជាដែលវិភាគផ្នែករូបក៏ឃើញមានហេតុផលក្នុងខ្លួនរបស់វាគ្មានព្រះជាម្ចាស់ណាបង្កើតឡើងឡើយព្រះពុទ្ធជាម្ចាស់បានត្រាស់ដឹងការពិតនេះដែលហៅថាសង្ខារតាមរយៈវិបស្សនាវិជាការរៀបរាប់មកខាងលើនេះបានហុចឲ្យយល់យ៉ាងច្បាស់ថាការកើតទុក្ខឬការព្រួយចិត្តមកអំពីមានហេតុដែលនាំឲ្យព្រួយដូចនេះដើម្បីរំលត់វិបត្តិផ្លូវចិត្តនេះត្រូវរំលត់ហេតុរបស់វាវិបត្តិផ្លូវចិត្តនោះក៏ត្រូវរលត់អ្នកប្រាជ្ញចិត្តវិជាបច្ចុប្បន្ននេះមានដំណោះស្រាយវិបត្តិផ្លូវចិត្តនេះដែរប៉ុន្តែដោយដោះស្រាយមិនចំបញ្ហាឬមិនចំហេតុរបស់វាដែលកើតឡើងឡើយដោយជាលួងលោមអ្នកមានវិបត្តិផ្លូវចិត្តឲ្យសប្បាយខាងផ្លូវកាមគុណរូបសំឡេងក្លិនរសសម្ផស្សឬដាក់ថ្នាំឲ្យដេកលក់ជាដើមមុននឹងយល់អំពីដំណោះស្រាយវិបត្តិផ្លូវចិត្តរបស់មនុស្សតាមឧត្តមគតិព្រះពុទ្ធសាសនានេះអ្នកសិក្សាគួរយល់អំពីតម្លៃនៃការត្រាស់ដឹងរបស់ព្រះពុទ្ធជាបន្តទៅទៀតដោយកន្លែងខ្លះព្រះមោវិជ្ជសាអ្នកសិក្សាខ្លះចង់ដឹងថាតើព្រះពុទ្ធត្រាស់ដឹងវិជ្ជសាឬទេតើអ្វីជាវិជ្ជសាវិជ្ជសាគឺជាក្បួនវិជ្ជាដែលរកឃើញការផ្សំធាតតាមអាយតនៈធម្មតាឬតាមលំដាប់លំដោយឬតាមប្រដាប់សម្រាប់ពិសោធន៍ដោយរូបវិជាគីមីវិជាជាដើមចំណែកព្រះពុទ្ធជាម្ចាស់វិញទូបីព្រះអង្គពុំបានសម្ដែងថាធាតុនេះបើយកទៅផ្សំជាមួយធាតុនោះនឹងកើតចេញជាវត្ថុឈ្មោះនេះក៏ដោយក៏ព្រះអង្គបានសម្ដែងថាវត្ថុគ្រប់យ៉ាងកើតឡើងពីគ្រឿងផ្សំសង្ខារព្រះពុទ្ធដីកាត្រង់ចំណុចនេះត្រូវចាប់ទុកថាព្រះអង្គជាគ្រូវិជ្ជាសាស្ត្រព្រោះអ្វីព្រោះថាបើគេវិភាគតាមគីមីវិជានិងរូបវិជាទៅគ្មានអ្វីដែលកើតឡើងប្រសិទ្ធិការផ្សំធាតុឡើយប៉ុន្តែមុខងារព្រះអង្គមិនសម្ដែងអំពីការបង្កើតសម្ភារៈឡើយគឺព្រះអង្គសម្ដែងអំពីសេចក្តីទុក្ខនិងការចិញ្ចាក់ទុក្ខនិព្វានដើម្បីរំលត់ទុក្ខរបស់មនុស្សសត្វឲ្យចេញផុតអំពីការកើតចាស់ឈឺស្លាប់ត្រឡប់មកប្រធានបទដើមវិញរូបដែលមានរោគក្តីចិត្តដែលមានរោគទុកផ្លូវចិត្តក្តីគឺជាផលដែលកើតចេញមកអំពីហេតុដែលនាំឲ្យមានរោគមានសេចក្តីថា
រូបដែលមានជំងឺគឺបណ្ដាលមកអំពីហេតុឬអំពើកម្មរបស់ធាតុធ្វើការមិនតាមប្រក្រតីដោយមានការខូចអាការៈណាមួយឬបណ្ដាលមកពីមេរោគណាមួយឯចិត្តដែលសប្បាយនិងកើតទុក្ខក៏បណ្ដាលមកអំពីហេតុឬអំពើកម្មរបស់ចិត្តបានទទួលអារម្មណ៍ជាទីគប់ចិត្តឬមិនគប់ចិត្តឧទាហរណ៍សិស្សប្រឡងជាប់បានទទួលសញ្ញាបត្រសិស្សនោះមានការសប្បាយរីករាយចិត្តមកអំពីបានជោគជ័យពីការសិក្សាការប្រឡងជាប់ជាហេតុការសប្បាយចិត្តជាផលផ្ទុយទៅវិញសិស្សកាលណាប្រឡងធ្លាក់តែងកើតទុក្ខការប្រឡងធ្លាក់ជាហេតុការកើតទុក្ខជាផលហេតុអ្វីបានជាសិស្សនោះកើតទុក្ខព្រោះមកអំពីប្រឡងធ្លាក់ដំណោះស្រាយតាមមីគាព្រះពុទ្ធសាសនាត្រូវឲ្យសិស្សពិចារណានៅភាពពុំទៀងនៃអ្វីទាំងអស់កុំឲ្យមានការទុច្ចិនត្រូវខំប្រឹងប្រែងសិក្សាជាថ្មីទៀតនឹងបានជោគជ័យគឺប្រឡងជាប់នៅពេលក្រោយទៀតអ្នកប្រកបការងារចិញ្ចឹមជីវិតដូចអ្នកធ្វើជំនួញជួញដូរផ្សេងផ្សេងបើករោស៊ីចំណេញចិត្តតែងសប្បាយរីករាយបើរោស៊ីខាតចិត្តតែងកើតទុក្ខសេចក្តីបំបត្តិការកើតទុក្ខព្រោះរោស៊ីខាតត្រូវរោគមជ្ឈបាយជាថ្មីឬសិក្សាចំណេះបន្ថែមអំពីបច្ចេកទេសនៃការធ្វើជំនួញហើយប្រកបការងារបន្តទោះបីបានជោគជ័យក្តីមិនបានក្តីត្រូវលះបង់ការព្រួយចិត្តព្រោះមជ្ឈបាយគ្រប់យ៉ាងបានប្រើហើយដោយពិចារណាឲ្យឃើញការពិតថាអ្វីទាំងអស់ក្នុងលោកពុំទៀងត្រូវតែបន្តការងារដោយសេចក្តីសង្ឃឹមបើរបស់បាត់ត្រូវស្វែងរកបើរកពុំឃើញទេត្រូវដកចិត្តពីការស្ដាយរបស់នោះដោយពិចារណាថារបស់អ្វីក្នុងលោកมันមានខ្លឹមសារតែងតែបាត់បង់និងខូចខាតជាធម្មតាសម្បីរូបរាងកាយរបស់ខ្លួនក៏ស្ថិតនៅក្នុងភាពពុំទៀងដូចគ្នាបើក្រុមគ្រួសារមានម្ដាយឪពុកកូនចៅមានជំងឺត្រូវនាំទៅមន្ទីរពេទ្យដើម្បីព្យាបាលបើមានវិបត្តិផ្លូវចិត្តត្រូវបញ្ជូនឲ្យអ្នកជំនាញខាងចិត្តវិទ្យាជាពិសេសអ្នកប្រាជ្ញខាងព្រះពុទ្ធសាសនាជួយពន្យល់ឲ្យលះបង់នូវហេតុដែលនាំឲ្យមានវិបត្តិផ្លូវចិត្តនោះបើមានវិបត្តិផ្លូវស្នេហាត្រូវពិចារណាមើលតើគួរសម្រួលគ្នារស់នៅជាមួយគ្នាតទៅទៀតបានឬមិនបានបើសម្រួលគ្នាអាចរស់នៅជាមួយគ្នាបានក៏សម្រួលគ្នាតែបើមើលឃើញថាទោះបីសម្រួលគ្នាបានក៏មិនអាចរស់នៅជាមួយគ្នាបានយូរអង្វែងឡើយដោយសារទស្សនៈគឺយោបល់និងការប្រព្រឹត្តផ្សេងគ្នាក៏គួរចែកផ្លូវគ្នាដែរទៅកុំឲ្យខូចផ្លូវចិត្តព្រោះតែជួបមុខគ្នារាល់ថ្ងៃហើយចិត្តមិនត្រូវគ្នា